ហើយជីវិតឆ្នាំ2025បន្ទាប់ពីចូលឆ្នាំខ្មែរហើយមានអារម្មណ៍ថាក្នុងខោប៉ាវដូចជាធូររលុងមិនដឹងទេអើយគួរតែនាំពួកអាដែងហ្នឹងនាំគ្នាទៅធ្វើការនៅក្រៅស្រុកហើយមើលទៅក្រែងលោបានលុយទុកចូលឆ្នាំសាក្រោយទៀតមើលសាក់ដើរទៅសួរអាចុយនិងអាចេកមើលក្រែងលោវាមានចំណាប់អារម្មណ៍ទៅធ្វើការនៅប្រទេសជប៉ុនជាមួយគ្នាវ៉ៃជុំជាជីវិតឯងដូចអញអត់អញចូលឆ្នាំហើយដាច់លុយខ្សលហើយចង់ឯងគិតថាដាច់លុយអីតែឯងហាអញក៏អស់ដែរវើយមកពីភ្នំពេញយកលុយមកតែ100000ទេឲ្យអ្នកម្ដាយដល់ពេលទៅវិញវិចពីខារបស់របរមន់ទាអីយករបស់គាត់ទៅអស់ហើយ Hello អាជីណាម៉ូតូ បាំង ហើយជុំយៈកដងឆែបកែបឆាអានឹងគេហៅភាសាអីគេ WhatsApp you can ផ្លាប់ផ្លាប់អានឹងគេហៅថាភាសាជប៉ុនណាអាជេជុំយៈកដងឆែបអានេះចូលឆ្នាំទៅ3ថ្ងៃចេះភាសាជប៉ុនអីណាណែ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 គ្នាមកហ្នឹងមិនមែនអួតពួកឯងពីរឿងភាសាជប៉ុនអីទេគ្នាចង់សួរពួកឯងថាមានចំណាប់អារម្មណ៍ទៅធ្វើការនៅប្រទេសជប៉ុនអត់អាហើយប្រទេសជប៉ុនហ្នឹងការងារស្រួលអត់រឿងការងារដឹងតែស្រួលហើយសំខាន់ណាដេកលើគេទៀតវើយជុំការងារអីគេស្រួលម្លឹងម្លឹងអញគ្រាន់តែលឺហើយក៏ចង់ទៅធ្វើដែរនេះ ហ៎ ការងារនេះងាយងាយទេគឺពួកឯងនិងអញនាំគ្នាទៅកាន់កាមេរ៉ាដើម្បីថតរឿងជុំយៈកដងឆែបហើយចោះនៅនឹងគេថតរឿងអីគេទៅបើតាមគ្នាគិតណាយើងទៅធ្វើការនៅប្រទេសជប៉ុនណាបើសិនជាថតរឿងណាប្រកាសជាថតរឿងជប៉ុនហើយ Oh my god ថតរឿងជប៉ុនណាគ្នាចង់ទៅដល់ហើយហើយចាស់ពួកឯងកំពុងតែគិតអីណាថតរឿងជប៉ុនហ្នឹងណាគឺជារឿងកាប់ដាវអានេះមិនមែនថតរឿងអីផ្សេងទេរឿងកាប់ដាវណែរឿងកាប់ដាវក៏គ្នាចង់ថតដែរហើយគ្នាជា cameraman វើយណែហើយទុកឲ្យគ្នាធ្វើជាទូសំដែងទៅបានហើយព្រោះថាគ្នាមិនចង់ធ្វើការងារធ្ងន់ធ្ងរនោះទេអើនិយាយអញ្ចឹងពួកឯងពីរនាក់សម្រាប់តែថាទៅថតរឿងនៅជប៉ុនជាមួយអញហើយមែនទេអឺគ្នាសម្រាប់ចិត្តច្បាស់ហើយថានឹងទៅធ្វើជាទូនៅក្នុងការថតរឿងមួយនេះនឹងហើយគ្នាក៏សូមចូលរួមជា cameraman ផងព្រោះថាគ្នាតាំងពីចូលឆ្នាំមកដាច់យ៉ៃអស់ហើយអញ្ចឹងទោះបីជាការងារនេះធ្ងន់ធ្ងរប៉ុណ្ណាក៏គ្នាសូមទៅដែរអញ្ចឹងគ្នាគិតថាចាំស្អែកពួកយើងទាំង3នាក់ចេញទៅថតរឿងជប៉ុនទាំងអស់គ្នាព្រោះថាស្អែកចាំយើងទៅ OK ពួកម៉ាក់យើងសម្រាប់ថាទៅស្អែកនេះហើយហើយគ្នាដើម្បីជាទូល្អគ្នានឹងខំប្រឹងសម្ដែងអស់ពីសមត្ថភាពហើយចំណែកឯគ្នាវិញដើម្បីបានវីដេអូល្អទោះបីក្លុកកលៀតកន្លែងណាក៏គ្នាខំរុញចូលដែរអើសម្រាប់ថាពួកយើងស្អែកចាំទៅ។